នៅពេលដែលសក់របស់យើងជ្រុះច្រើនច្រើនជ្រុះស្ទើរតែរៀងរាល់ថ្ងៃធ្វើបងប្អូនទាំងអស់គ្នាព្រួយបារម្ភខ្លាចទំពេកក្បាលបើទោះបីជាបងប្អូនព្យាយាមនៅក្នុងការដូរដេញផលិតផលយ៉ាងណាក៏ដោយប៉ុន្តែប្រសិនបើអត់បានដឹងពីទម្លាប់មួយចំនួនដែលធ្វើឲ្យសក់បងប្អូនទាំងអស់គ្នាជ្រុះនោះទេបើទោះបីជាព្យាយាមនៅក្នុងការដូរដេញផលិតផលក៏ទទួលបានប្រសិទ្ធភាពដែរនៅក្នុងវីដេអូមួយនេះខ្ញុំនឹងប្រាប់ទម្លាប់ទាំង3
សួស្តីប្រិយមិត្តរបស់ Healthy Cambodia ជួបគ្នាជាថ្មីជាមួយនឹងខ្ញុំស៊ីថានៅក្នុងកម្មវិធីវិយុតិក្រិចនៅក្នុងវីដេអូមួយនេះខ្ញុំមកប្រាប់បងប្អូនពីទម្លាប់3យ៉ាងដែលបងប្អូនតែងតែនឹកស្មានមិនដល់ហើយទម្លាប់3យ៉ាងនេះហើយគឺជាអ្នកធ្វើឲ្យបងប្អូនទាំងអស់គ្នាជួបជាមួយនឹងបញ្ហាជ្រុះសក់បើទោះបីជាមានសាប៊ូឬក៏ប្រភេទសាប៊ូល្អយ៉ាងណាក៏ដោយក៏មិនអាចជួយដល់សរសៃសក់របស់បងប្អូនបានដែរប្រសិនបើបងប្អូនមិនបានយល់ពីកត្តាតូចៗមួយចំនួនដែលធ្វើឲ្យសក់បងប្អូនទាំងអស់គ្នាជួបជាមួយនឹងបញ្ហាខូចឬក៏ជ្រុះដូច្នេះនៅក្នុងវីដេអូនេះគឺខ្ញុំបានលើកយកចំណុច3ធំៗទី1គឺពីពាន់តំណែងការប្រប្រាស់កែមិនទុនសក់បានត្រឹមត្រូវប្រសិនបើបងប្អូនមិនដែរដឹងថាតើក្រែមិនទុនសក់នៅប៉ះជាមួយនឹងស្បែកក្បាលរបស់យើងវាបង្កទៅជាផលអ្វីនោះទេបងប្អូនប្រហែលជាដឹងថានេះគឺជាមូលហេតុដែលធ្វើបងប្អូនទាំងអស់គ្នាជួបជាមួយនឹងបញ្ហាជ្រុះសក់នោះទេបងប្អូនភាគច្រើននៅពេលដែលកក់សាប៊ូហើយបងប្អូនប្រកាសជាប្រើជាមួយនឹងក្រែមិនទុនសក់ដើម្បីឲ្យសរសៃសក់របស់យើងកាន់តែមានភាពទន់រស់រវើកនិងមានភាពភ្លឺរលោងផងដែរក៏ប៉ុន្តែកំហុសមួយដែលបងប្អូនតែងតែមើលរំលងនោះគឺនៅពេលដែលបងប្អូនយកក្រែមិនទុនសក់យកមកកក់នៅលើសរសៃសក់យកមកអាប់ឬក៏យកមកអប់នៅលើសរសៃសក់របស់យើងបងប្អូនបែរជាមិនត្រឹមតែអប់ត្រឹមសរសៃសក់នោះទេគឺបងប្អូនអប់រហូតដល់ស្បែកក្បាលដោយបងប្អូនគិតថានៅពេលដែលអប់ទៅដល់ស្បែកក្បាលគឺវានឹងជួយឲ្យសរសៃសក់របស់បងប្អូនដុះឬក៏លូតលាស់បានលឿននេះគឺជាកំហុសមួយដែលបងប្អូនតែងតែមើលរំលងតាមការពិតទៅនៅពេលដែលយើងយកក្រែមអប់សក់ឬក៏ក្រែមមិនទន់សក់នឹងយកមកបន្ទន់នៅលើស្បែកក្បាលរបស់យើងឬក៏យកមកប៉ះទៅដល់ស្បែកក្បាលរបស់យើងវានឹងបង្កទៅជាអង្គែឬក៏ធ្វើឲ្យស្បែកក្បាលរបស់យើងនឹងរលាកដោយសារតែសារធាតុឬក៏ធាតុមួយចំនួនដែលគេផ្សំនៅក្នុងក្រែមមិនទន់សក់គឺជាធាតុដែលធ្វើឲ្យស្បែកក្បាលរបស់យើងនឹងក្តៅនៅពេលដែលក្រែមមិនទន់សក់នឹងប៉ះជាមួយនឹងស្បែកក្បាលឬក៏ឫសឬក៏គល់សក់របស់យើងញឹកញាប់ពេកវានឹងធ្វើឲ្យគល់សក់របស់យើងនឹងទៅជាក្តៅហើយផលិតជាតិខ្លាញ់ឡើងលើសអ្វីដែលសំខាន់វានឹងអាចបង្កទៅជាអង្គែជាដើមដែលធ្វើឲ្យសរសៃសក់របស់យើងចាប់ផ្ដើមឡើងជាតិប្រេងឬក៏ផលិតជាតិប្រេងលើសដែលធ្វើឲ្យសក់របស់យើងចាប់ផ្ដើមឡើងប្រេងហើយក៏បណ្ដាលទៅជាបញ្ហាជ្រុះសក់នឹងដែរចូលដល់ចំណុចទី2គឺការមិនញ៉ាំអាហារពេលព្រឹកមែនទែនទៅប្រជាជនខ្មែរយើងមួយចំនួនលើពេញនិយមជាមួយនឹងការញ៉ាំកាហ្វេពេលខ្លះគាត់អាចញ៉ាំកាហ្វេហើយក៏រំលងជាមួយនឹងអាហារពេលព្រឹកជាការពិតអាហារពេលព្រឹកគឺជាប្រភេទអាហារដែលសំខាន់ខ្លាំងបំផុតជាពិសេសសម្រាប់សរសៃសក់របស់យើងតែម្ដងនៅពេលដែលយើងមិនបានញ៉ាំអាហារពេលព្រឹកប៉ុន្តែយើងបែរជាមានសកម្មភាពដូចជាប្រឹងធ្វើការងារប្រឹងហាត់ប្រាណឬក៏យើងប្រឹងគិតមេរៀនដូច្នេះវាបានធ្វើឲ្យសរីរាង្គរបស់យើងចាប់ផ្ដើមស្រូបយកថាមពលមកប្រើប្រាស់ដើម្បីធ្វើឲ្យរាងកាយរបស់យើងមានកម្លាំងនៅក្នុងការគិតដែលនៅពេលដែលរាងកាយរបស់យើងចាប់ផ្ដើមស្រូបយកថាមពលនេះហើយដែលធ្វើឲ្យរាងកាយរបស់យើងចាប់ផ្ដើមបាត់បង់ថាមពលហើយធ្វើឲ្យមានការខ្វះខាតទៅលើថាមពលហើយថាមពលឬក៏សារធាតុចិញ្ចឹមមួយចំនួនទៀតនឹងគឺมันអាចទៅផ្ដល់ឲ្យសរសៃសក់របស់យើងបាននោះទេអញ្ចឹងនៅពេលដែលទម្លាប់មិនញ៉ាំអាហារពេលព្រឹកស្ទើរតែជារៀងរាល់ថ្ងៃវាគឺជាមូលហេតុមួយដែលធ្វើឲ្យសរសៃសក់របស់យើងចាប់ផ្ដើមចុះខ្សោយហើយនឹងចាប់ផ្ដើមជ្រុះឬក៏ដាច់ឬក៏គ្មានសំណើមស្ងួតសំពងជាដើមគេដែលជាអ្នកជំនាញផ្នែកខាងសុខស្បែកក៏បានបញ្ជាក់ថានៅពេលដែលសក់របស់យើងជ្រុះគឺបញ្ជាក់ថានៅក្នុងរាងកាយរបស់យើងកំពុងតែខ្វះខាតសារធាតុចិញ្ចឹមវីតាមីនឬក៏ជាតិដែកឬក៏សារធាតុសំខាន់មានប្រយោជន៍មួយចំនួនទៀតដែលវាគឺជាផ្នែកមួយដែលរួមដំណើរនៃការលូតលាស់នៃសរសៃសក់របស់យើងអញ្ចឹងមានន័យថានៅពេលដែលសរសៃសក់របស់យើងចាប់ផ្ដើមមានបញ្ហាជ្រុះបញ្ហាឡើងជាតិប្រេងឬក៏បញ្ហាស្ងួតគឺវាអាចបណ្ដាលមកពីកត្តាមួយចំនួនដូចជាការខ្វះខាតរបបអាហាររបស់យើងផងដែរការហូបចុកមិនបានគ្រប់គ្រាន់គឺជាផ្នែកមួយដែលធ្វើឲ្យសក់របស់យើងជ្រុះដូចគ្នាឈានចូលដល់ចំណុចទី3ពាក់ព័ន្ធទៅនឹងការកក់សក់ឬក៏ការជ្រើសរើសសាប៊ូកក់សក់បងប្អូនភាគច្រើនខ្ញុំជឿថានៅពេលដែលសក់របស់យើងចាប់ផ្ដើមជ្រុះខ្លាំងពេកគឺនៅពេលដែលរតែងផលិតផលអត់មានគិតអីច្រើនទេឃើញផលិតផលណាគេលក់ដាច់ឃើញផលិតផលណាគេប្រើត្រូវច្រើនក៏ចាប់ផ្ដើមឈូឆរទៅតែងតាមគេមែនទេបងប្អូនត្រូវតែដឹងពីស្ថានភាពស្បែកក្បាលរបស់បងប្អូនជាមុនសិនថាតើស្បែកក្បាលរបស់យើងកំពុងតែជួបជាមួយនឹងបញ្ហាអីគេបញ្ហាឡើងគេបញ្ហាស្ងួតស្បែកក្បាលបញ្ហាសក់សំពងឬក៏បញ្ហាឡើងខ្លាញ់ឬក៏បញ្ហាជ្រុះសក់អញ្ចឹងនៅពេលដែលបងប្អូនបានដឹងពីស្ថានភាពឬក៏បញ្ហាស្បែកក្បាលរបស់យើងបានច្បាស់ហើយគឺវាមានភាពងាយស្រួលនៅក្នុងការទៅទិញផលិតផលដើម្បីឲ្យត្រូវជាមួយនឹងស្បែកក្បាលរបស់យើងប៉ះសិនបើយើងអត់ដឹងថាស្បែកក្បាលរបស់យើងជាប្រភេទណាទេបងប្អូនអាចតែជួបជាមួយនឹងខាងលក់ផលិតផលហើយធ្វើការពិភាក្សាជាមួយគាត់សិនស្ដាប់
ទទួលបានផលិតផលហើយទទួលបានប្រសិទ្ធភាពហើយនេះគឺជាគន្លឹះបាយ៉ាងដែលធ្វើឲ្យបងប្អូនទាំងផលិតផលហើយទទួលបានប្រសិទ្ធភាពមកវិញដោយអាប់ស្ដាយលុយអញ្ចឹងបន្ទាប់ពីមើលវីដេអូមួយនេះចប់បងប្អូនកុំភ្លេចមើលស្ពីតសកម្មភាពក៏ដូចជាទម្លាប់របស់ខ្លួនឯងឡើងវិញផងថាតើខ្លួនឯងពិតជាបានធ្វើដូចអ្វីដែលអ្នកខ្ញុំបានរៀបរាប់ខាងលើដែរទេអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានស្ដាប់តាំងពីដើមរហូតដល់ចប់